បោកគេបានចាយស្រួលដល់ពេលម្ចាស់គេតន់ជាប់ខ្នោះចាជនសង្ស័យម្នាក់បានធ្វើសកម្មភាពឆោបោកម៉ូតូមួយគ្រឿងពីបរិសុទ្ធម្នាក់ជាអ្នកស្គាល់គ្នារួចគេចខ្លួនបាត់ម្ចាស់ដើមតាមស្វែងរកតែមិនជួបដាក់ពាក្យបណ្ដឹងទៅប៉ូលីសអស់រយៈពេល72ខែទៅហើយចៃដន្យនៅវេលាម៉ោង 8:20 នាទីព្រឹកនៅថ្ងៃ8ខែកក្កដាឆ្នាំ2018ស្រាប់តែប្រទះឃើញជនសង្ស័យចតម៉ូតូមុខហាងកាហ្វេចូលអង្គុយផឹកដោយអត់មានរឿងអីកាត់ឡើងតែនៅចាឡើយយកផកគេឲ្យគួយធ្វើអត់ដឹងរឿងអីដឹងចាតែកាត់ឡើងនៅម្ដុំរោងចក្រកាត់ដេរ Sun Style Sun Sky ចាក្នុងភូមិព្រែកទាសង្កាត់ចោមចៅ3ខណ្ឌពោធិ៍សែនជ័យបានខាត់ខ្លួនប្តឹងប៉ូលីសចាប់ខ្លួនចានាំទៅប៉ោះប៉ូលីសចាត់តាមផ្លូវច្បាប់ជនសង្ស័យឈ្មោះសានភិរមភេទប្រុងអាយុ34ឆ្នាំមុខរបរមិនពិតប្រាកដស្នាក់នៅផ្ទះជួលភូមិត្រពាំងក្នុងសង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យមានស្រុកកំណើតនៅភូមិដូនវៀលឃុំកដឿនរាយកដឿនរាយចាកដឿនរាយបាទស្រុកកញ្ជ្រៀចបាទខេត្តព្រៃវែងបានធ្វើសកម្មភាពឆោបោកយកម៉ូតូមួយគ្រឿងម៉ាក Honda C160 125ពាក់ស្លាកលេខព្រៃវែង 1H4305 ជាកម្មសិទ្ធិរបស់ជនរងគ្រោះឈ្មោះប៉ុនរ៉ានីភេទប្រុសអាយុ27ឆ្នាំមានមុខរបររត់ម៉ូតូដុកស្នាក់នៅជិតវត្តតាំងក្រសាំងភូមិចំការអលឹកសង្កាត់កាកាទី2ខណ្ឌពោធិ៍សែនជ័យតាមសម្ដីជនរងគ្រោះបានឲ្យដឹងថាកាលពីថ្ងៃទី15ខែមិថុនាឆ្នាំ2018នៅចំណុចភូមិត្រពាំងជ្រៃខណ្ឌកកា2សង្កាត់កកា2ខណ្ឌពោធិ៍សែនជ័យជនសង្ស័យបានធ្វើសកម្មភាពឆោបោកយកម៉ូតូរបស់ខ្លួនដោយប្រើល្បិចថាខ្ចីម៉ូតូជិះទៅដុកប្រពន្ធមួយផ្លែតរួចក៏ជិះយកទៅបាត់រហូតតែម្ដងមិនឃើញវិលវិញបិទប្រព័ន្ធទូរស័ព្ទជនរងគ្រោះស្វែងដើររកតែមិនឃើញទើបរត់ទៅដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍កកា2ហើយដែរបន្តតាមដើររកនៅតែមិនឃើញលុះរហូតមកដល់ព្រឹកថ្ងៃទី8ខែសីហានេះស្រាប់តែប្រទះឃើញជនសង្ស័យនៅអង្គុយផឹកកាហ្វេក្បែររោងចក្រ Sun Sky ដើរដូចដើរចូលទៅជនសង្ស័យក្រឡេកឃើញស្ទុះងើបរត់ស្រែកឆោឡោចាប់ចោលពលរដ្ឋជួយដេញចាប់បានវាគាត់ស្រែកបាទពេលឃើញអញ្ចឹងអាជនសង្ស័យនឹងរត់ចេញមកគាត់នឹងធ្វើមិនស្រែកចោលចោលឲ្យចោលមែនចាវាយមួយដៃមួយជើងរួចប្រគល់ឲ្យប៉ូលីសប៉ោះចោមចៅ3នាំយកទៅសាកសួរទើបដឹងរឿងអង្គហេតុបច្ចុប្បន្នជនសង្ស័យត្រូវបានឃុំខ្លួនបណ្ដោះអាសន្ននៅអធិការខណ្ឌពោធិ៍សែនជ័យនិងកសាងសំណុំរឿងបញ្ជូនទៅតុលាការចាត់តាមនីតិវិធីនៃច្បាប់បាទឲ្យអញ្ចឹងទៅព្រោះឲ្យមនុស្សឲ្យមានដៃមានជើងមានប៉ុណ្ណាណៃមើលអស់លោកគិតមើលដូចមិនចេះមានខួរក្បាលគិតទៅរោស៊ីបង្កអាជីវកម្មអីទៅយករបស់គេដល់គេប្រឹងរោចញើចិញ្ចៀមចាគិតទៅលោកចៅ